នេះជាសកម្មភាពដឹកជញ្ជូនដ្រូនដល់ផ្ទះអតិថិជនពេលនេះគឺយើងដល់ផ្ទះអតិថិជនហើយនៅខាងកឹះកឡនៃខេត្តបាត់ដំបងបាទដ្រូនមួយគ្រឿងចំណុះ22លីត្របាទមួយឈុតមានដ្រូនមួយម៉ាស៊ីនភ្លើងហើយនឹងស្តឹងសាកហើយនឹងថ្ម5គ្រាប់ហើយនឹងគ្រឿងបន្លាស់ផ្សេងទៀតយើងដល់ហើយដល់ទីតាំងដល់ផ្ទះអតិថិជនហើយឥឡូវគាត់កំពុងតែរងចាំនៅចាំទទួលសមាជិកថ្មីចាស់គាត់សប្បាយចិត្តពេលឃើញដ្រូនមកដល់ផ្ទះហើយស្អាតពេញចិត្តបឹបបាទគាត់ពេញចិត្ត។